ូមស្វាគមន៍ប្រិមិត្តជាទីគោរពនិងជាទីមេត្រីមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះវគ្គព័ត៌មានអន្តរជាតិដែលយើងផ្ដើមព័ត៌មានអន្តរជាតិជាដំបូងនៅក្នុងរាត្រីនេះតាក់ទងទៅនឹងការជួញកាដូខួបកំណើតក្របបែកដៃបានសម្រាប់ជំនួយការរបស់មេតបសាលូស្នីរបស់ប្រទេសអ៊ុយក្រែនក្របបែកដៃដែលបានផ្ដល់ជាអំណោយថ្ងៃខួបកំណើតបានបំផ្ទុះនិងសម្រាប់ជំនួយការដល់ចិត្តស្និទ្ធម្នាក់របស់ប្រមុខកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនលោកវ៉ាលេរីសាសូស្នីឯកអគ្គឯកឧត្តមសេនីយ៍ហេណាឌីឆាស្ទីយ៉ាខោមានអាយុ39ឆ្នាំបានត្រឡប់ទៅលំនៅឋានរបស់គាត់វិញជាមួយនឹងអំណោយពីមិត្តរួមការងាររបស់គាត់ហើយក៏បានបើកវាជាមួយកូនប្រុសរបស់គាត់នៅក្នុងពេលនោះក្របបែកបានផ្ទុះនៅក្នុងដៃឧត្តមសេនីយ៍ឆាធីយ៉ាខោបានសម្លាប់ហើយកូនប្រុសអាយុ13ឆ្នាំរបស់គាត់បានរងរបួសយ៉ាងធ្ងន់ធ្ងររដ្ឋមន្ត្រីមហាផ្ទៃហួរឃ្លីមិនកោបាននិយាយថាក្មេងប្រុសនេះបានចាប់ផ្ដើមបើកកន្លឹះនៅលើក្របបែកដៃនោះបន្ទាប់មកអ្នកបម្រើជួរកងទ័ពបានយកក្របបែកដៃនោះពីក្មេងមកទាញជាចិញ្ចៀនបានបណ្ដាលតែនឹងចិញ្ចៀនបានបណ្ដាលឲ្យមានការផ្ទុះឡើងយ៉ាងរហ័សប៉ូលីសបាននិយាយថាការផ្ទុះនៅក្នុងផ្ទះល្វែងគ្រួសារនៅឆៃគីជាជ័យក្រុងភៀកខាងលិចនៃទីក្រុងគៀវគឺជាលទ្ធផលនៃការគ្រប់គ្រងគ្រាប់រំសេវដោយមិនប្រុងប្រយ័ត្នប៉ុន្តែភ្លាមៗនោះស្រាប់តែលេចឮថាគ្រាប់បែកដៃ5គ្រាប់ទៀតត្រូវបានគេរកឃើញនៅក្នុងផ្ទះល្វែងនោះហើយលោកឃ្លីនមិញកោបាននិយាយថាពួកវាជាអំណោយដែលទទួលបានពីសហសេវកក្នុងជួរកងទ័ពក្របបែកស្រដៀងគ្នាពីរគ្រាប់ក្រោយមកត្រូវបានគេរកឃើញនៅក្នុងការស្វែងរករបស់សហសេវកដែលត្រូវបានគេស្គាល់ថាជាវីរៈស្នេហ៍ឯកនៅក្នុងជួរកងទ័ព